ទស្សនកិច្ចជនជាទីគោរពស្ត្រីជនជាតិចិនម្នាក់ដែលត្រូវបានចៃចៃរូបភាពនៅលើបណ្ដាញសង្គមរឿងដាល់ចាប់ក្មេងនោះត្រូវបានកំពុងដកបារខាត់ខ្លួនហើយនៅក្នុងខណ្ឌសែនសុខក្រៃសាក់សួរទៅបានថាស្ត្រីនោះមានជំងឺសរសៃប្រសាទឲ្យវង្វេងថាខ្លួនបាត់កូន ស sí, si ្ត្រីជនជាតិចិនម្នាក់ដែលត្រូវបានគេចាច់ចាយរូបភាពតាមបណ្ដាញសង្គមដែលចាប់ប្រក annt ថានាងបានចាប់ក្មេងនៅក្នុងរេខធានីភ្នំពេញនោះត្រូវបានកម្លាំងនគរបាលស្រាវជ្រាវនិងឈានដល់ការឃាត់ខ្លួនហើយបញ្ជូនទៅសួរនាំនៅអធិការដ្ឋាននគរបាលខណ្ឌសែនសុខនៅព្រឹកថ្ងៃទី22ខែឧសភាឆ្នាំ2023ថ្លែងប្រាប់បណ្ដាញព័ត៌មាន Freshnews លោកឧត្តមសេនីយ៍ត្រីសានសុកសីហាអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានអះអាងថាករណីបង្ខំផ្អើលរឿងចាប់ក្មេងនៅក្នុងរេខធានីភ្នំពេញដែលបង្កឡើងដោយ ដែលសត្រីជនជាតិចិននោះគឺជារឿងមិនពិតនោះឡើយហើយក៏គ្មានហេតុការណ៍ណាមួយកើតឡើងផងដែរលោកឧត្តមសេនីត្រ័យសានសុកសៃហាបានកត់បញ្ជាក់ថាបន្តពីបានឃើញនៅការចោះផ្សាយនៅបដិមានមិនពិតតាមបណ្ដាញសង្គម Facebook ដែលជាផេកនិងកណនី Facebook ខ្លាំងៗមួយចំនួនដែលបានធ្វើការផ្សព្វផ្សាយបដិមានមិនពិតមានលក្ខណៈញុះញង់បំផិតបំភ័យក្នុងគោលបំណងអាក្រក់បង្កឲ្យមានភាពអសន្តិសុខវឹកវរដល់សង្គមជាតិថាមានករណីសត្រីជនជាតិចិនម្នាក់ដែលចាប់ក្មេងតាមពិតជាស្ដែងករណីនេះ បានមានចេកការប៉ិតនោះទេបន្ទាប់ពីបានឃើញនៅព័ត៌មានតាមបណ្ដាញសង្គមក្រមការងារបណ្ដាមាននឹងប្រតិកម្មរហ័សបានផ្សព្វផ្សាយដើម្បីសហការស្រ័យជ្រាវរកការប៉ិតរហូតដល់ប្រកថ្ងៃទី22ខែឧសភាឆ្នាំ2023កំឡុងចំណងនៃការិយាល័យស៊ើបអង្កេតនឹងអនុវត្តនីតិវិធីនៃផ្នែកនការការងារអន្តរប្រវេសសហការជាមួយនឹងកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលគុកឃ្លៀងខណ្ឌសែនសុខបានធ្វើការស្រ័យជ្រាវនឹងនាំខ្លួនស្ត្រីជាជនជាតិចិនដើម្បីយកមកសួរនាំនៅអធិការដ្ឋាននគរបាលខណ្ឌ បានសុខក្រោយសួរនាំស្ត្រីជនជាតិចិនបានបញ្ជាក់ថាបានវងវែងប័ត្រកូនប្រុសនឹងភាធំថ្មីកាលពីថ្ងៃទី20ខែមេសាឆ្នាំ2023ប្រធានភាភូមិថ្មីបានឃើញក្មេងប្រុសម្នាក់ដែលមានអាយុប្រហែលជិត3ឆ្នាំវងវែងនឹងភាថ្មីរកអពុកម្តាយមិនឃើញទើបសមាជិកបានតាក់តងទៅអង្គការមិត្តសម្លាញ់ដើម្បីទៅទួយកកូននោះទៅធ្វើការថែទាំដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់មន្ត្រីជំនាញបានធ្វើការខលតាក់តងទៅម្តាយនៅប្រទេសចិនដើម្បីសុំការបំភ្លឺស្ត្រីជាម្តាយបានបញ្ជាក់ថាស្ត្រីន នឹងក្មេងប្រុសម្នាក់នេះពិតជាកូនស្រីនឹងចៅប្រុសរបស់គាត់ហើយគាត់បានបញ្ជាក់បន្ថែមថាកូនស្រីរបស់គាត់ពិតជាមានបញ្ហាខួរក្បាលជាចរានឆ្នាំមកហើយគឺជំងឺសរសៃប្រសាទមានការផ្លេកផ្លៀងនិងវង្វេងច្រើនញឹកញាប់ក្រោយការសាក់សួរចាប់សមាគមជំនាញបានតាក់ទងរៀបការទៅកាន់ស្ថានទូតសាធារណៈរដ្ឋប្រជាមុនិតចិនក៏ដូចជារៀបចំអង្គការបែបប៉ុនអនុវត្តនីតិវិធីបន្តបញ្ជូនទៅឯកនាយកដ្ឋានអន្តរប្រទេសនិងសុំគោលការណ៍ពិធនាដឹកនាំដើម្បីបណ្ដឹងចេញពីប្រះរាជនិច្ចាកម្ម 不急。